លោកហ៊ុនសែនបានបញ្ជាជាថ្មីម្ដងទៀតនៅថ្ងៃទី28ខែវិច្ឆិកានេះទៅក្រសួងការងារសហការគ្នាជាមួយនឹងក្រសួងយុតិធម៌ឲ្យពន្លឿនដោះស្រាយបញ្ចប់សំណុំរឿងសហជីពនិងមន្ត្រីអង្គការសង្គមស៊ីវិលឲ្យបានឆាប់ដើម្បីកុំឲ្យប៉ះពាល់ដល់ការងាររបស់ពួកគាត់ឥឡូវតាមដឹងតុលាការបន្ទាប់ពីរដ្ឋត្រីយុត្តិធម៌បានធ្វើការទៅតុលាការកំពុងពន្លឿននៃការស៊ើបអង្កេតដើម្បីបិទបញ្ចប់ការស៊ើបអង្កេតនៅពេលដែលគេបិទបញ្ចប់នៃការស៊ើបអង្កេតតុលាការគេនឹងធ្វើការសន្និដ្ឋានឬមួយគេចាត់ការយកទៅជំរះបើយកទៅជំរះក៏ជំរះអាឡាឬមួយគេទម្លាក់ចោលគេមិនចាត់ការតែម្ដងដល់កលទុកមិនចាត់ការដោយជ្រះបាទរង្គល់ទុកវាមិនចាត់ការវាជាប់កុំឲ្យវាដូចស្ថានភាពដូចសពថ្ងៃនេះមេសហជីពគេខ្លះកំពុងតែធ្វើការទៅនៅក្រោមឥទ្ធិពលនៃពាក្យបណ្ឌិតនេះវាជារឿងមិនល្អទេបាទប្រធានសហភាពសហជីពកម្ពុជានឹងជាអតីតសមាជិកកោជបលោករងឈុនលើកឡើងថាលោកហ៊ុនសែនបន្ទន់ឥរិយាបថនេះគឺដោយសារតែមានសម្ពាធដកការអនុគ្រោះពន្ធនាំចូលឬក៏នាំចេញទំនិញពីកម្ពុជានឹងទៅសហភាពអឺរ៉ុបគឺមិនមែននៅសក់សក់លោកហ៊ុនសែនសក់ចិត្តធ្វើដូច្នេះនោះទេហើយយើងគិតថាបើសិនជារដ្ឋាភិបាលបានគិតបញ្ហានឹងតាំងពីជួរណាមកហើយវាជាការល្អប្រសើរប៉ុន្តែយើងទៅតែឃើញនាយករដ្ឋមន្ត្រីក្នុងប្រមាណខែចុងក្រោយនេះគិតគូរពីបញ្ហាទាំងអស់នេះតាក់ទងទៅនឹងមេសហជីពជាប់អំបណ្ដឹងក៏ដូចជាអង្គការសង្គមស៊ីវិលដែលមានបណ្ដឹងនៅក្នុងតុលាការហើយយើងមើលឃើញថាការដែលធ្វើបែបនេះយើងគិតថារដ្ឋាភិបាលកំពុងធ្វើដើម្បីជោគជិតជាមួយសហគមន៍អន្តរជាតិបាទបាទលោករងជនបន្ថែមទៀតថាវិធានការរបស់លោកហ៊ុនសែននេះគឺគ្រាន់តែជាការដោះស្រាយភាពតានតឹងនៅកម្ពុជាបានមួយផ្នែកតូចដើម្បីកុំឲ្យមានការរិះគន់ធ្ងន់ធ្ងរមកលើរបបលោកតែប៉ុណ្ណោះដោយមិនអាចបញ្ជាសម្ពាធពីអន្តរជាតិបានទេបាទពាក់ព័ន្ធទៅនឹងសំណុំរឿងប្រឆាំងទៅនឹងមេដឹកនាំសហជីពនេះដែរតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាបានចេញទៅការកោះហៅលោកកៅទីជាមេធាវីរបស់លោកជាមនីអតីតប្រធានសហជីពសេរីកម្មករឲ្យចូលខ្លួនទៅបំភ្លឺនៅតុលាការនៅដើមខែធ្នូខាងមុខដែលការចេញថ្ងៃទី19ខែវិច្ឆិកាឯណោះដែលទើបផ្សាយនៅថ្ងៃទី28ខែវិច្ឆិកានេះបង្គាប់ឲ្យលោកមេធាវីកៅទីចូលខ្លួនទៅបំភ្លឺនៅព្រឹកថ្ងៃទី7ធ្នូពីដំណើររឿងតាក់ទងជាមួយនឹងរឿងក្តីលោកជាមនីនិងតំណាងសហជីព5នាក់ទៀតដែលតុលាការអះអាងថាពួកគេជាប់ពាក់ព័ន្ធនឹងបទល្មើសជាច្រើនករណីក្នុងអំឡុងពេលធ្វើបាតកម្មតវ៉ានៅមុខសួនច្បារឧស្សាហកម្មកាណាដយ៉ាផ្លូវវែងស្រេងកាលពីចុងឆ្នាំ2013កន្លងទៅលោកជាមនីបច្ចុប្បន្នកំពុងរត់ភៀសខ្លួនពីការចាប់ខ្លួនរបស់អាជ្ញាធរកម្ពុជាប្រធានសហជីពសហភាពសហជីពកម្ពុជាលោករងឈុនឲ្យដឹងនៅថ្ងៃទី28ខែវិច្ឆិកានេះថាមេធាវីរបស់លោកមិនទាន់បានទទួលដីកាកោះហៅនៅឡើយទេលោកបញ្ជាក់ថាតាមលោកដឹងមេធាវីដែលទទួលដីកាកោះហៅទៅបំភ្លឺនេះទំនងជាតុលាការចង់សម្របសម្រួលដើម្បីបញ្ចប់រឿងដូចអ្វីដែលលោកហ៊ុនសែនចង់បានលោករងឈុនបច្ចុប្បន្នកំពុងជាប់បណ្ដឹងនៅតុលាការចំនួន3ករណីចំណែកឯប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនឯណោះវិញអះអាងថាបច្ចុប្បន្នលោកកំពុងជាប់បណ្ដឹងប្រមទ័នក្នុងតុលាការចំនួន7ករណីនិងករណីពាក់ព័ន្ធនឹងមន្ត្រីសហជីពផ្សេងទៀតប្រហែល40ករណីទៀតដែលបណ្ដឹងទាំងនោះលោកមិនមានកំហុសទាល់តែសោះបាទលោកអ្នកនាងជាទីមេត្រីជុំវិញបញ្ហានេះដែរយើងនឹងខ្ញុំបាទនឹងសម្ភាសផ្ទាល់ជាមួយនឹងលោកអាត់ធុនតាមប្រព័ន្ធវីដេអូ Skype ដើម្បីសាកសួរលោកបន្ថែមទៀតបាទសូមជម្រាបសួរលោកអាត់ធុនបាទសូមជម្រាបសួរបាទបាទលោកអាត់ធុនបណ្ដឹង7ដែលកំពុងតែនៅញោមញីការងារលោកសពថ្ងៃហើយឮសូរតែជាប់ពាក់ព័ន្ធជាមួយនឹងកិច្ចការឬក៏ខាងសហជីពផ្សេងទៀតនឹងរាប់ផ្លេចទៀតមកដល់នេះនៅពេលដែលបណ្ដឹងមានច្រើនដូច្នេះហើយមានសារពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងថ្លែងមកថាឲ្យតឡាការដុតដៃដុតជើងចាត់ចែងដោះស្រាយបញ្ហារឿងនេះឲ្យទាន់ពេលវេលាតើលោកយល់យ៉ាងម៉េចដែរអំពីការវិវត្តចុងក្រោយនេះបាទបាទអរគុណច្រើនតែយើងគិតថាវាជាព័ត៌មានល្អដែលស្ថាបនិកយុរ៉ុនស្័យគាត់បានលើកឡើងម្ដងទៀតបន្ទាប់ពីការលើកឡើងនៅថ្ងៃទី7កន្លងមកដោយសារតែយើងដឹងថាយើងដែលជាប់បណ្ដឹងនោះគឺថាមានការលំបាកនៅក្នុងការបំពេញការងារខ្លាំងណាស់ដូចជាក
ការការពារកម្មករការចូលរួមក្នុងការដោះស្រាយវិវាទការធ្វើការតវ៉ាអីផ្សេងៗនេះគឺយើងត្រូវបានបិទដោយតុលាការហើយបើសិនជារឿងនេះត្រូវបានដោះស្រាយខ្ញុំគិតថាវាជារឿងមួយល្អដែលយើងមានលទ្ធភាពក្នុងការធ្វើការងារជូនដល់កម្មករបន្តទៅទៀតបាទបាទលោកអាត់ធុនការដែលបិទឬក៏មានបណ្ដឹងនេះមិនមែនជារឿងថ្មីទេព្រោះបណ្ដឹងដែលថាលោកជាប់នៅក្នុងការចោទប្រកាន់ដល់ទៅ7ករណីនេះគឺមានយូរមកហើយរហូតមកដល់ពេលនេះហ្នឹងគឺហេតុអ្វីបានជាគិតថាមានការឲ្យប្រញាប់ដោះស្រាយបញ្ហានេះតើវាមានជាសញ្ញាណអ្វីដែលមិនធ្វើពីពេលមុនហើយហេតុអ្វីតាមត្រឹមពេលនេះបាទខ្ញុំគិតថាពេលមុនបោះឆ្នោតស្ថានភាពហាក់បីដូចជាលំបាកហើយក្រោយការបោះឆ្នោតនេះអាចនិយាយថាស្ថានភាពមានការប្រែប្រួលអញ្ចឹងខ្ញុំឃើញខាងរដ្ឋាភិបាលគឺមានការដោះស្រាយនៅបញ្ហាមួយចំនួនហើយឥឡូវនេះគឺថាដោះស្រាយដល់បញ្ហាកម្មករនិងអង្គការពាក់ព័ន្ធតទៅទៀតហើយចំពេលជាមួយគ្នានេះដែរខ្ញុំគិតថាប្រហែលជាខាងរដ្ឋាភិបាលយល់ឃើញថាអ្វីដែលវាជាប់ពាក់ព័ន្ធកន្លងមកនោះគឺថាវាអាចជាសម្ពាធមួយទៅដល់ការងារសហជីពដោយអ្វីដែលសម្ដេចនាយកបានលើកឡើងណាហើយចំពោះពាក់ព័ន្ធទៅនឹងឥទ្ធិពលខាងក្រៅខ្ញុំគិតថាវាតែជាមិនផុតទេវាមានបញ្ហាពាក់ព័ន្ធខ្លះក៏ប៉ុន្តែខ្ញុំគិតថាអ្វីដែលយើងស្វាគមន៍នោះគឺថាយើងសូមរីករាយនៅពេលដែលប្រមុខរដ្ឋាភិបាលគាត់ចាប់ប្រធានការបែបហ្នឹងបាទបាទលោកអាធុនតេតងជាមួយនឹងការផ្ដល់សិទ្ធិសេរីភាពដល់ប្រធានសហជីពកម្មករនៅក្នុងការបំពេញការងារដោយគ្មានសម្ពាធនេះគឺមែនតើនេះគឺជាសំណូមពររបស់សហគមន៍សហភាពអឺរ៉ុបដែលជាផ្នែកមួយដែរនៅក្នុងការស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញហ្នឹងគឺជាធនធានក្នុងការដែរមិនដកការអនុគ្រោះពន្ធការដែលអនុញ្ញាតឲ្យកម្មករឬក៏សហជីពកម្មករមានសិទ្ធិតវ៉ាបែបនេះព្រោះឥឡូវនេះបើសិនជារឿង EBA នេះគេដកមែនអញ្ចឹងវានឹងអាចធ្វើឲ្យមានចលនានៅក្នុងការក្រោកតវ៉ាតើលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងមិនបារម្ភខ្លាចថាឥឡូវកម្មករមានសិទ្ធិសេរីភាពពេញទំហឹងនៅក្នុងការតវ៉ាស្រាប់តែគេដក EBA ទៅធ្វើឲ្យមានការផ្ទុះការតវ៉ាខ្លាំងតើអាចនឹងពិបាកគ្រប់គ្រងតើការប្រថុយប្រឋានបែបនេះវានឹងមានគ្រោះថ្នាក់អ្វីខ្លះចំពោះលោកហ៊ុនសែនផ្ទាល់ចំពោះខ្ញុំគិតយល់ឃើញថាពាក់ព័ន្ធទៅនឹងការផ្ដាច់ EBA ខែខាងមុខគឺមកដល់ពេលនេះគឺយើងអត់អាចជាកោថានឹងមានបញ្ហាអីកើតឡើងទេដោយសារតែបើយើងមើលរយៈពេលមួយឆ្នាំជាងនេះគឺថាវាអត់ទាន់មានបញ្ហាអីទេហើយចំពោះពាក់ព័ន្ធ EBA នេះបើតាមខាងរដ្ឋាភិបាលបានលើកឡើងថាគេមានការជជែកភាសាគ្នាក៏ដូចជាគេមានការជំនួសមកវិញនៅការងារផ្សេងផ្សេងទៀតហើយយើងចាំមើលថាតើមានអីមកជំនួសនៅក្នុងហ្នឹងប៉ុន្តែរយៈពេលចុងក្រោយនេះយើងឃើញថាវាមានការលើកឡើងជាលក្ខណៈនយោបាយវានឹងតង់តែងមែនប៉ុន្តែលក្ខណៈបច្ចេកទេសខ្ញុំហាក់បីដូចជាមានការជជែកគ្នាដែលខ្ញុំបានជួបខាងសហគមន៍អឺរ៉ុបខាងជួបអីហ្នឹងគឺថាមានការជជែកគ្នាច្រើនដើម្បីដោះស្រាយបញ្ហាហ្នឹងអញ្ចឹងមកដល់ពេលនេះគឺយើងអត់ទាន់គិតថាបញ្ហាហ្នឹងវាអាចកើតឡើង 100% ទេវាអាចនឹងទោះបីជាចាប់ផ្ដើមមកក៏ដោយប៉ុន្តែយើងគិតថាអ្វីដែលជាការកង្វល់របស់យើងអត់ចង់ឃើញបញ្ហាត្រូវបានដកទេបើទោះបីជាតាមរូបភាពណាក៏ដោយហើយយើងចង់ឲ្យខាងរដ្ឋាភិបាលកម្ពុជាក៏ដូចជាសហគមន៍អរំជជែកគ្នារកវិធីណាដែលតែជាវិធីល្អមានន័យថារដ្ឋាភិបាលអាចឆ្លើយតបទៅនឹងសហគមន៍អរ៉ុបហើយសហគមន៍អរ៉ុបអាចឆ្លើយតបមកវិញនៅអ្វីដែលការចង់បានរបស់អ្នកខ្ញុំគិតថាវានឹងប្រសើរហើយបើសិនជារហូតដល់មិនមានការត្រូវគ្នារហូតដល់មានការដកនោះវាមិនល្អទេសម្រាប់កម្ពុជារបស់យើងបាទលោកអាត់ធុនតេតងជាមួយនឹងការជជែកជាមួយនឹងភាគីសហភាពអរ៉ុបគឺចំហរបស់របបលហ៊ុនសែននឹងបានខ្លែងពីដំបូងហើយថាមិនអោនក្បាលមិនចរចាអីទេព្រោះអ្វីដែលសហភាពអឺរ៉ុបចង់បាននោះគឺជាអ្វីដែលរបបលហ៊ុនសែនបានអះអាងហើយថាជារឿងដែលធ្វើមិនបានជ
ាពិសេសគឺតកតងជាមួយនឹងការស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដែលអ្វីដែលជាការវិវត្តចុងក្រោយនេះបើតាមមើលគឺរបបលោកហ៊ុនសែនហ្នឹងគឺគាត់គិតថាការរដ្ឋបတ်សិទ្ធិសេរីភាពរបស់សហជីពកម្មករហ្នឹងគឺជាដើមចមសំខាន់នៃការដកការអនុគ្រោះពន្ធប៉ុន្តែនៅក្នុងខ្លឹមសារនៃការដករកការអនុគ្រោះពន្ធហ្នឹងគឺមិនមែនជាការដែលរឹតបន្តឹងសិទ្ធិសេរីភាពរបស់សហជីពកម្មករតែមួយមុខហ្នឹងទេគឺការដែលអនុញ្ញាតឲ្យគណៈបពប្រឆាំងមានវត្តមានឡើងវិញឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌គឺជារឿងមួយដែលមិនអាចទៅរួចទេហើយអ្នកវិភាគក៏បាននិយាយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងកំពុងតែអេះខុសលំអស់ហើយគឺបានន័យថាដោះស្រាយរឿងតូចតាចដែលមិនមែនជាប្រធានបទដែលជាគោលធំដែល EBA ឬក៏សហភាពអឺរ៉ុបចង់បានតើចំពោះលោកអាត់ធុនវិញយល់ថានៅក្នុងពេលដែលការស្ដារសិទ្ធិសេរីភាពរបស់សហជីពកម្មករឲ្យមានសិទ្ធិសេរីភាពពេញលេញក្នុងការងារហ្នឹងវាអាចជួយបន្ធូរអ្វីខ្លះទៅដល់ស្ថានភាពដែលសហភាពអឺរ៉ុបកំពុងតែដាក់សម្ពាធនេះខ្ញុំក៏យល់ឃើញដូចអ្វីដែលបានលើកឡើងនេះដែរគឺខ្ញុំគិតថាវាបញ្ហាវាមានច្រើនក៏ប៉ុន្តែខ្ញុំគិតថាបញ្ហាទាំងហ្នឹងបើសិនជាខាងរដ្ឋាភិបាលធ្វើការដោះស្រាយខ្ញុំគិតថាវាអាចចាប់ដើមពីផ្នែកមួយមួយទៅខ្ញុំគិតថាវាអាចដល់ចំណុចដែលត្រូវបានជជែកគ្នាហ្នឹងហើយឧទាហរណ៍ថាដូចជាពាក់ព័ន្ធស្ថានភាពមុនបោះឆ្នោតគឺថាមានការតាំងតែងមែនទែនហើយឥឡូវហ្នឹងគឺស្ថានភាពមួយចំនួនដូចជាខាងថ្នាក់ដឹកនាំកណបកខាងឬក៏អង្គការសង្គមស៊ីវិលឬក៏ដូចជាថ្មីថ្មីនឹងចាប់ផ្ដើមធ្វើការនេះក៏វាជាវិធីដែរហើយខ្ញុំគិតថាសញ្ញាណនៃការវិវត្តនេះវាអាចជាសញ្ញាណល្អមួយដែរសម្រាប់ការវិវត្តវិស័យការងារក៏ដូចជាស្ថានភាពនយោបាយនៅក្នុងកម្ពុជានេះការយល់ឃើញរបស់ខ្ញុំបាទសំណួរចុងក្រោយលោកអាត់ធុនខ្ញុំលោកអាចឆ្លើយក៏បានមិនឆ្លើយក៏បានដែរតកតងជាមួយនឹងប្រសាសន៍របស់លោកហ៊ុនសែនដែលថ្លែងចុងក្រោយនេះគឺមានសារនយោបាយមួយដែលលោកថាមកដល់ដំណាក់កាលនេះគឺលោកនឹងច្រានទូកឬក៏រុញទូកបដោយទឹកភាសានៃការរុញទូកបដោយទឹកនេះគឺធ្វើឲ្យអ្នកវិភាគនិងអ្នកតាមដានស្ថានភាពនយោបាយយល់ពីផ្លូវគឺទី1ថាតើរុញទូកបដោយទឹកបានន័យថាធ្វើស្របតាមសម្ពាធអន្តរជាតិដែលចង់បានគឺកែទម្រង់ទៅតាមអ្វីដែលគេចង់បានឬក៏ច្រានទូកបដោយទឹកហ្នឹងគឺបានន័យថាទុកឲ្យស្ថានភាពលំបាកហ្នឹងអញ្ចឹងចោះព្រោះខ្មែរធ្លាប់ហូបក្តួចពីមុនមកបើគេផ្ដាច់ជំនួយអីក៏អាចរស់បានតើចំពោះលោកវិញអាចនឹងយល់ថាច្រកណាស់ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងនេះខ្ញុំមិនច្បាស់ទៅនឹងការលើកឡើងរបស់គាត់ទេក៏ប៉ុន្តែក៏ខ្ញុំគិតថានៅក្នុងផ្នែកវិស័យការងាររបស់យើងគិតថាបើសិនជាខាងរដ្ឋាភិបាលដកពីបណ្ដឹងឬក៏ស្រាយបញ្ហាវិវាទទាំងអស់ដែលមានរួមទាំងដកពីបណ្ដឹងតុលាការទាំងអស់ហ្នឹងវាជាផ្នែកមួយនៃការដោះស្រាយបញ្ហាហ្នឹងហើយទី2បើសិនជាមានការកែប្រែនៅច្បាប់បទដ្ឋានគតិយុត្តជាពិសេសច្បាប់សហជីពដើម្បីសម្រួលឲ្យកម្មករមានសិទ្ធិក្នុងការបង្កើតសហជីពចរចាឬក៏តវ៉ាឬក៏មានសិទ្ធិជាតំណាងអីហ្នឹងតែវាផ្នែកមួយទៀតហើយបើសិនជាលទ្ធភាពឲ្យយើងមានធ្វើសកម្មភាពជាពេលមុនបានខ្ញុំគិតថាជាល្អហើយផ្នែកផ្សេងទៀតខ្ញុំគិតថាដូចជាផ្នែកសិទ្ធិមនុស្សនិងផ្នែកសិទ្ធិនយោបាយផ្សេងៗខ្ញុំគិតថាបើសិនមានការវិវត្តទៀតខ្ញុំគិតថាវាជារឿងល្អក៏ប៉ុន្តែថារឿងទូបដោយទឹកនៅក្នុងន័យនេះគឺខ្ញុំអត់ច្បាស់ថាវានៅក្នុងន័យណាមួយទេបាទអរគុណលោកអាត់ធុនមិនអីទេលោកមានគំនិតសុតិធិនិយមច្រើននៅក្នុងការវិវត្តចុងក្រោយនេះសូមអរគុណហើយនឹងសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះសិនបាទបាទសូមអរគុណសូមជម្រាបលាបាទបាទលោកនាងជាទីមេត្រីមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនប្រកាសថាលោកនឹងឈប់ឆ្លងឆ្លើយសម្ដីជាមួយនឹងលោកសំរងស៊ីតទៅទៀតហើយបន្ទាប់ពីលោកយល់ថាការតបតនាពេលកន្លងមកនោះហាក់ផ្ដាល់តម្លៃឲ្យប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីលោកហ៊ុនសែនលើកឡើងថាកន្លងមកលោកសំរងស៊ីតែងតែព្យាយាមបង្ហោះសារនៅក្នុងបណ្ដាញសង្គម Facebook និងប្រើប្រាស់គ្រប់វិធីសាស្ត្រដើម្បីឲ្យលោកតបតមានអាមួយនោះអានឹងមួយថ្ងៃផុសអត់ធ្វើឲ្យខ្ញុំតបវាអញឈប់និយាយជាមួយឯងអញដឹងឯងច្បាស់រាល់ថ្ងៃនេះឯងនឹងជាមនុស្សដែលគេលែងយកចិត្តទុកដាក់ហើយអញ្ចឹងវិធីតែមួយគត់ឯងឆ្កឹះអញឲ្យជេរឯងហើយនិយាយអូឯងហួយប្រើពាក្យឯងអញ្ចឹងវាថាឯងនឹងអសុរោះវាអ្នកសេវាឲ្យអ្នកផ្សេងអ្នកនិយាយគេមិនដឹងរឿង
បានអ្នកវិភាគបញ្ហាសង្គមនិងនយោបាយលោកកឹមសុខបញ្យលថាការប្រកាសរបស់លោកហ៊ុនសែននេះគឺគ្រាន់តែចង់ឲ្យសហគមន៍អន្តរជាតិចាប់អារម្មណ៍នឹងលោកតែប៉ុណ្ណោះឯងលោកថានេះជាយុទ្ធសាស្ត្រនយោបាយទប់ខ្លួនឲ្យនឹងដើម្បីរក្សាអំណាចឲ្យស្របច្បាប់ខ្ញុំឲ្យគាត់ត្រូវទៅមើលឃើញថាផ្ដាច់ការពេកដូច្នេះគាត់ក៏ត្រូវដាក់យុទ្ធសាស្ត្រលែងឆ្លើយឆ្លងជាមួយនឹងក្រុមលោកសំរងស៊ីពីព្រោះអីកាលណាគាត់កាន់តែឆ្លើយឆ្លងលោកសំរងស៊ីកាន់តែឆ្កឹះគឺនៅកំហុសនៃការដឹកនាំជាតិរបស់គាត់បាទលោកកឹមសុខជាជាថាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទោះស្ថិតនៅផ្នែកណាក៏ដោយមិនគួរទៅជជែកហើយយល់ព្រមជាមួយនឹងលោកហ៊ុនសែនដែលមានយុទ្ធសាស្ត្រប្រជាធិបតេយ្យបន្លំផ្នែកជាតិនិងអន្តរជាតិក្នុងពេលបច្ចុប្បន្ននេះនោះឡើយបាទលោកអ្នកនាងជាទីមេត្រីព័ត៌មានពីសាលាក្តីខ្មែរក្រហមឯណោះវិញសហចៅក្រមស៊ើបអង្កេតជាតិនិងសហចៅក្រមស៊ើបអង្កេតអន្តរជាតិខ្វែងយោបល់គ្នារឿងកាត់ទោសឬក៏មិនកាត់ទោសអតីតកម្មាភិបាលខ្មែរក្រហមលោកមាសមុតការខ្វែងយោបល់គ្នានេះតម្រូវឲ្យចៅក្រមខាងភៀកគីជាតិនិងខាងភៀកគីអន្តរជាតិចេញដីការដំណោះស្រាយមួយដាច់ដោយឡែកពីគ្នាដោយមានសំអាងហេតុរៀងៗខ្លួនខាងសហចៅក្រមស៊ើបអង្កេតជាតិសំអាងថាលោកមាសមុតមិនស្ថិតនៅក្នុងយុត្តាធិការបុគ្គលរបស់សាលាក្តីខ្មែរក្រហមនេះទេមានន័យថាលោកមាសមុតមិនមែនស្ថិតនៅក្នុងចំណោមមេដឹកនាំជាន់ខ្ពស់ឬក៏ជនណាដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះបទអក្រက်ដែលកើតឡើងនៅក្នុងសម័យខ្មែរក្រហមនោះឡើយក៏ប៉ុន្តែសហចៅក្រមស៊ើបអង្កេតអន្តរជាតិឯណោះវិញយល់ផ្សេងពីនេះដោយលើកហេតុផលថាលោកមាសមុតគឺជាបុគ្គលម្នាក់ដែលស្ថិតនៅក្នុងយុត្តាធិការបុគ្គលរបស់សាលាក្តីខ្មែរក្រហមនេះដោយសារតែមានភស្តុតាងគ្រប់គ្រាន់បញ្ជាក់ថាលោកមាសមុតស្ថិតនៅក្នុងចំណោមជនដែលទទួលខុសត្រូវខ្ពស់បំផុតក្នុងរបបខ្មែរក្រហមសហចៅក្រមស៊ើបអង្កេតអន្តរជាតិបន្តថាភស្តុតាងទាំងនេះគ្រប់គ្រាន់ដើម្បីចាត់ប្រកាន់លើលោកមាសមុតនិងបញ្ជូនទៅកាត់ទោសចំពោះបទល្មើសនៅអំពើបល្ល័ង្កពូជសាសន៍លើជនជាតិវៀតណាមឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិឧក្រិដ្ឋកម្មសង្គ្រាមនិងអំពើមនុស្សឃាតគិតទុកជាមុនបើតាមច្បាប់កម្ពុជាការខ្វែងយោបល់គ្នានេះនឹងត្រូវសម្រេចដោយអង្គបរិយាជំនុំជម្រះដែលជាស្ថាប័នសាលាធរមួយដើម្បីដោះស្រាយលើបណ្ដឹងនេះក្រោយសម្រេចសេចក្តីលើការខ្វែងយោបល់គ្នានេះរួចអង្គបរិយាជំនុំជម្រះនឹងចេញដោយការដំណោះស្រាយមួយដែរថាតើបញ្ជូនឬក៏មិនបញ្ជូនរឿងនេះទៅជំនុំជម្រះបន្តទៀតបាទលោកអ្នកនាងជាទីមេត្រីងាកមកព័ត៌មានតកតងជាមួយនឹងជនជាតិចិននៅកម្ពុជាឯនេះវិញសមត្ថកិច្ចក្រុងភ្នំពេញនិងបណ្ដាញក្រុមបណ្ដាញក្រុមជនសង្ស័យចាប់ចម្រិតជនជាតិចិននឹងចំនួន235នាក់ដែលឃាត់ខ្លួននៅឯខេត្តតាកែវឯណោះយ៉ាងយូរពីសប្តាហ៍ក្រោយនេះនឹងបញ្ជូនចេញប្រធាននាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍លោកអុកហៃសិលាឲ្យដឹងថាបច្ចុប្បន្ននេះជនជាតិចិនទាំង235នាក់នឹងកំពុងតែស្ថិតនៅក្នុងអគ្គនាយកដ្ឋានអន្តោប្រវេសន៍ហើយសមត្ថកិច្ចចិននឹងយកយន្តហោះមួយគ្រឿងមកដឹកជនសង្ស័យជនជាតិចិនទាំងនោះទៅប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវុនពៅស្វាគមន៍វិធានការចាប់បញ្ជូនជនជាតិចិនខុសច្បាប់ត្រឡប់ទៅវិញនេះក៏ប៉ុន្តែលោកថារបបក្រុងភ្នំពេញត្រូវបង្កើនភាពតឹងរឹងពិនិត្យមើលសវនារបស់ជនជាតិចិនមុននឹងឲ្យពួកគាត់ចូលមកកម្ពុជាហើយត្រូវដាក់ទោសទណ្ឌដល់ជនជាតិចិនដែលប្រព្រឹត្តខុសច្បាប់ក្នុងពន្ធនាគារនៅស្រុកខ្មែរសិនមុននឹងសម្រេចបញ្ជូនពួកគេទៅស្រុកចិនវិញដើម្បីជាការពមៀនបាទប្រធាននាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍លោកអុកហៃសិលាបន្តបញ្ជាក់ប្រាប់អាស៊ីសេរីថារាល់ជនជាតិចិនដែលត្រូវចាប់បញ្ជូនចេញពីកម្ពុជានឹងត្រូវដាក់បញ្ចូលក្នុងបញ្ជីខ្មៅហាមឃាត់លែងឲ្យចូលមកក្នុងប្រទេសកម្ពុជាតទៅទៀតបាទសមត្ថកិច្ចរបបក្រុងភ្នំពេញដែលខ្ញុំបានជម្រាបរួចហើយតកតងជាមួយនឹងជនសង្ស័យនេះគេនឹងរៀបចំបណ្ដេញនៅសប្ដាហ៍ក្រោយពីសប្ដាហ៍ទៀតដែលនឹងយកយន្តហោះពីប្រទេសចិនមកតកតងជាមួយនឹងព័ត៌មានអំបញ្ញមិញនេះគឺលោកអ្នកនាងបានស្ដាប់និងទស្សនារួចទៅហើយលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញប្រធានាធិបតី Washington សហរដ្ឋអាមេរិកខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី